ទេសភាពដូចជាស្អាតខ្លាំងអាស្រុកខ្មែរបាទអូ background ស្អាតណាស់បងប្អូនទឹកភ្លៀងអីសួស្តីបងប្អូនទាំងគ្នាហើយស្វាគមន៍មកកាន់ vlog ថ្មីដើមខែ7ទាំងអស់គ្នាអញ្ចឹងហើយនេះគឺជាពេលយប់ហើយបងប្អូនបាទហើយម៉ោងគឺ10ហើយដេតទៅលក់ទេបាទអារម្មណ៍កំពុងតែហូបជ្រោលដល់ដឹងថាគូរៀបអីខ្លះខ្លះទេតាមពិតទៅ trip មួយនេះដែរគឺខាងហាងគឺគាត់បានរៀបចំរួចអស់ហើយហើយយើងគ្រាន់តែរៀបអីវ៉ាន់ដូចជារបស់របរផ្តិលខ្លួនអញ្ចឹងទៅអញ្ចឹងដូចជាសម្លៀកបំពាក់អីជាដើមអីអញ្ចឹងទៅអញ្ចឹងរៀបចំរួចអស់ហើយបងប្អូនគឺដាក់កតាបដាក់អីចិត្តខ្លួនអស់ហើយអញ្ចឹងពេលព្រឹក គឺងើបម៉ោង4មកគឺទាញតែវាយអវ៉ាន់លុបមុខគឺជួបជុំគ្នានឹងចេញដំណើរហើយអញ្ចឹងហើយថ្ងៃនេះគឺជាថ្ងៃទី11បងប្អូនអរគ្នាអញ្ចឹង trip របស់យើងដែរគឺថ្ងៃទី12និងទី13ដែលជាត្រូវនៅថ្ងៃអាទិត្យនិងថ្ងៃច័ន្ទបងប្អូនអរគ្នាអញ្ចឹងហើយអញ្ចឹងគឺចាំជួបគ្នានៅពេលព្រឹកហើយខ្ញុំនឹងមានអី update ខ្ញុំនឹងថតបង្ហាញហើយគឺដូចជា សូទៅកាន់បងប្អូនអរគ្នាបាទហើយសួស្តីបងប្អូនអរគ្នាហើយឥឡូវនេះគឺជាព្រឹកថ្ងៃទី12ហើយហើយយើងកំពុងតែរៀបចំហើយក៏ដូចជារួចរាល់អស់ហើយបងប្អូនបាទឥឡូវគឺម៉ោងម៉ោង4ជាងហើយហើយយើងក្រោកតាមម៉ោង3បងប្អូនបាទបងប្អូនអរគ្នាឥឡូវគឺយើងជួបជុំគ្នាអស់ហើយហើយកំពុងតែរៀបចំចេញដំណើរតំដងទេបាទបងប្អូនអរគ្នាឥឡូវគឺដល់ផ្លូវវែងក្រុងហើយហើយសារៈបាយបន្តិចដោយសារតែមេឃភ្លៀងមកចេញពីផ្លូវមកទីក្រុងមកគឺភ្លៀងមែនទេបងប្អូនដល់លើមកលើលើឥឡូវគឺសើមកហើយបាទឥឡូវទៅរកបាយមួយសិនលើបាយយើងបានហើយបាទគឺសូមញ៉ាំបាយបន្តិចសិនហើយមើលថតដល់នេះតិចចាំថតខាងបងប្អូនអរគ្នា ខេសួស្តីបងប្អូនអរគ្នាឥឡូវយើងឈប់ចាក់សាំងហើយហើយនេះមើលនៅខាងមុខរបស់ខ្ញុំបាទគឺមេឃកំពុងតែភ្លៀងដល់លឹមហើយបងប្អូនហើយខ្ញុំសើមជួបអស់ហើយម្នាក់ម្នាក់បងប្អូនបាទចេញម្ដងគឺលេងទឹកភ្លៀងមកមកពេញដែរបងប្អូនចាក់សាំងសិនបងប្អូនអរគ្នាទៅទៅមកយើងនឹងតទៅទៀតហើយហើយចឹងនោះហើយ លោបង CK បងប្អូនអរគ្នាបាទអើចាក់សាំងហើយយើងអើយចេញអឺហើយជាអត់បានថតតាមផ្លូវអីទេបងប្អូនអត់សូវហ៊ានថតច្រើនទេដោយសារតែមេឃភ្លៀងអញ្ចឹងហើយយើងថតទូរស័ព្ទអញ្ចឹងអញ្ចឹងវាសើមបងប្អូនបាទអញ្ចឹង OK ចាំមើលមានអីអាប់ដែរចាំថតទៅឲ្យបងប្អូនអរគ្នាដល់ទៅបែកសោះសោះហើយឡើងមកតែបងហើយ បាទបងប្អូនអរគ្នាហើយឥឡូវគឺមកដល់ស្ពានស្រែអំបិលហើយបងប្អូនអរគ្នាបាទកប់សេរីហ្មងបងប្អូនបាទទេសភាពស្អាតមែនទេបងប្អូនបាទចង់សួរបងប្អូនថាមួយជីវិតមានប៉ុន្មានដងទៀតទេសភាពបែបនេះជិះម៉ូតូកាត់ភ្លៀងយ៉ាអារម្មណ៍គឺសប្បាយចិត្តមែនទេបងប្អូនបាទ Yeah សប្បាយបងប្អូនជិះម៉ូតូកាត់ភ្លៀងកាត់អីហ្នឹងគឺសប្បាយមែនទេយ៉ាហើយចេញតាំងពីភ្នំពេញមកគឺភ្លៀងរហូតបងប្អូនអ្នកគ្នាបាទភ្លៀងឥឡូវនេះទឹកចូលក៏ហើយ បងប្អូនដល់គ្នាឥឡូវគឺយើងមកដល់ទីតាំងកន្លែងដែលយើងបោះតង់ហើយបាទហើយជាកន្លែងអាដែលគេរៀបចំបែបមានពិជកម្មមានអីចឹងទៅបងប្អូនហើយនៅនេះគេធ្វើដូចបែបបុរាណអីចឹងបងប្អូនតែស្អាតដែរបងប្អូនប្លែកប្លែកមានអាងត្រីមានអីចឹងទៅហើយយើងវីដេអូរបស់យើងគឺ ថតកាត់កាត់ដែរទេបងប្អូនអរគ្នាបាទដោយសារតាពេលជិះមកបងប្អូនដឹងស្រាប់ហើយភ្លៀងភ្លៀងរហូតមែនទេភ្លៀងតាំងពីចេញពីតាមផ្លូវវាំងក្រុងមកបងប្អូនអរគ្នាហើយចូលក្នុងនេះដោយសារតែភ្លៀងបាទអញ្ចឹងភ្លៀងមករហូតមែនទេអញ្ចឹងអត់អាចថតសកម្មភាពតាមផ្លូវបានទេហើយខ្ញុំឆ្លៀតថតបានតិចតិចដែរទេពេលដែលជិះម៉ូតូមកអីចឹងបងប្អូនអរគ្នាហើយនៅនេះស្ងប់ស្ងាត់ល្អដែរបងប្អូនទេសភាពបងប្អូនស្អាតហើយមានស្ពានទឹកមានអីចឹងទៅហើយដើរទៅមើលខាងមុខបន្តិចទៅហើយចុយទៀតអស់ហើយនេះបងប្អូនគេរៀបបែបអាងទឹកបែបយ៉ាងណាថាមើលទៅដូចបុរាណអញ្ចឹងបងប្អូនបាទស្អាតហើយកាលនោះគឺគេចិញ្ចឹមតិចកម្មបងប្អូនបាទហើយបងប្អូនមើល background នៅខាងមុខរបស់ខ្ញុំនេះបងប្អូនហើយស្អាតអានេះគេរៀបបែបអឺ resort ឬក៏មិនមិនទេបងប្អូនខ្ញុំមិនច្បាស់ដែរនេះបងប្អូនមើលមើលខាងក្រោយ background នេះស្អាតស្អាតអន់គេមែនបងប្អូនអញ្ចឹងជំមើពេលយកមានកម្មវិធីអីខ្ញុំនឹងហើយថតបង្ហាញបងប្អូនដល់គ្នាទៀតឥឡូវកៅទៅថាអមចូលហើយបងប្អូនបាទដោយសារដល់ពេលជិះមកបងប្អូននឹងស្រាប់ហើយនៅឃើញនៅក្នុងវីដេអូស្រាប់យ៉ាងហើយគឺភ្លៀងបងប្អូនហើយមេគឺជិះម៉ូតូពេលភ្លៀងគឺសប្បាយម្យ៉ាងដែរប៉ុន្តែអាចជិះលឿនទេណាបងប្អូនជិះមុំមុំអីប៉ុណ្ណឹងសិនហើយបងប្អូនមើលពេលយប់មានកម្មវិធីអីហើយនឹងថតជូនបងប្អូនអរគ្នា